ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកា លោកសុកអេសានថារដ្ឋាភិបាលនិងសភាគ្មានសិទ្ធិដោះលែងមន្ត្រីអាតហុកនិងអគ្គលេខាធិការរងគូច្បបនោះទេបកកំណត់ស្វាគមន៍ចំពោះការដកពាក្យស្លោកដូមេឃុំបំរាប៉ដាក់មេឃុំបំរារីរដ្ឋាភិបាលនឹងប្រែសម្លេងរោដែលបន្លឺឡើងថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមិនមែនជារបស់រដ្ឋនៅចុងខែនេះអង្គការសារចង់ឲ្យចិននិងប្រទេសជិតខាងពង្រឹងវិធានការទប់ទល់ប្រសាយបាសីអង្គការសហប្រជាជាតិថា គេមិនបានគោរពតាមសន្យានៅក្នុងរឿងជនភៀសខ្លួនស៊េរីRFI រដ្ឋាភិបាលនិងសភាគ្មានសិទ្ធិដោះលែងមន្ត្រីអាតហុកនិងអគ្គលេខាធិការរងគរជបនោះទេនេះគឺជាការឆ្លើយតបរបស់លោកសុកអេសាននិងនាំពាក្យគណៈបកកណ្ដាលអំណាចបន្ទាប់ពីលោកសុនឆៃមន្ត្រីជាន់ខ្ពស់បកប្រឆាំងបានស្នើឲ្យរដ្ឋាភិបាលពិចារណាដោះលែងមន្ត្រីសំណុះអាតហុកនិងអគ្គលេខាធិការរងគរជបនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខអមរជនារីកា អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាសំណុំរឿងមន្ត្រីសិទ្ធិមនុស្សអាតហុកទាំងបួនរូបនិងអគ្គលេខាធិការរងគរជបអេឡូនីស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់តុលាការរដ្ឋាភិបាលក៏ដោយឬសូម្បីតែរដ្ឋសភាក៏ដោយក៏គ្មានសិទ្ធិលូកដៃចូលក្នុងសំណុំរឿងនេះដែរកុំថាឡើយដល់ស្នើឲ្យមានការដោះលែងនេះបើតាមលោកសុកអេសានដែលបានគូបញ្ជាក់បន្ទាប់ពីលោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបានស្នើ ឲ្យរដ្ឋាភិបាលពិចារណាដោះលែងមន្ត្រីសិទ្ធិមនុស្សអាតហុកនិងអគ្គលេខាធិការរងគរជបនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខសម្រាប់អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចប្រសិនបើចង់ឲ្យមន្ត្រីសិទ្ធិមនុស្សនិងអគ្គលេខាធិការរងគរជបដែលជាប់ចោតក្នុងសំណុំរឿងសោកបានសាក់សីបាននៅក្រៅឃុំគេត្រូវរកមេធាវីពូកែពូកែទៅតតាំងតាមផ្លូវច្បាប់នៅតុលាការព្រោះមានតែតុលាការទេទើបមានសិទ្ធិសម្រេចសេចក្តីលើសំណុំរឿងនេះបាន សូមជម្រាបជូនថារហូតមកទល់ពេលនេះមន្ត្រីសិទ្ធិមនុស្សអាតហុកចំនួន4រូបនិងអគ្គលេខាធិការរងគរជបមួយរូបបានជាប់ឃុំអស់រយៈពេលជាង10ខែមកហើយក្រុមមេធាវីការពីក្តីបានរក្សាការព្យាយាមរបស់ខ្លួនក្នុងការដាក់ពាក្យស្នើសុំទៅកាន់តុលាការធ្វើយ៉ាងណាឲ្យកូនក្តីទាំង 5 រូបបានរស់នៅក្រៅឃុំបើទោះបីជាទទួលបរាជ័យចំនួន6លើកជាបន្តបន្តមកហើយក្តីកាលពីថ្ងៃអង្គារទី 14 ខែមីនាកន្លងទៅនេះក្រុមមេធាវីទើបតែបានដាក់ពាក្យបណ្ដឹងសារទុកម្ដងទៀតទៅកាន់តុលាការកំពូលដើម្បីសូមឲ្យមន្ត្រីអាតហុកនិងមន្ត្រីកោជបស្ថិតនៅក្រៅឃុំជាបណ្ដោះអាសន្នក៏ប៉ុន្តែតុលាការនៅមិនទាន់សម្រេចបើកសវនកម្មលើបណ្ដឹងនេះនៅពេលណានៅឡើយទេគូរំលឹកជូនថាមន្ត្រីការពារសិទ្ធិមនុស្សទាំង 4 រូបរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមូនីត្រូវបានតុលាការក្រុងភ្នំពេញចាប់ប្រកាន់វិបត្តិសោកប
ដោយសារតែការរងកោចបោះវិញត្រូវបានតុលាការចាប់ប្រកាន់ពីបទសមគំនិតសូប៉ាន់សាក់សីក្នុងសំណុំរឿងដូចគ្នាបច្ចុប្បន្នករណីរបស់ពួកគេទាំង 5 រូបកំពុងស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញ នៅថ្ងៃទី22ខែមីនាឆ្នាំ1នៅម៉ាសាវនាការលើសំណុំរឿងលោកហេងពៅអតីតស្នងការនគរបាលក្រុងភ្នំពេញករណីរក្សាទុកប្រាក់ដុល្លារក្លែងក្លាយសាវនាការនេះធ្វើឡើងបន្ទាប់ពីសាលាដំបូងរាជធានីភ្នំពេញនិងសាលាឧត្តរបានសម្រេចផ្តន្ទាទោសលោកហេងពៅដាក់ពន្ធនាគាររយៈពេល14ឆ្នាំតែលោកមិនសុខចិត្តបានប្តឹងសារទុកបន្តទៅតុលាការកំពូលលោកហេងពៅត្រូវបានតុលាការចោទពីបទ រក្សាទុកប្រាក់ដុល្លារក្លែងក្លាយប្រព្រឹត្តនៅផ្ទះភូមិតាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលកាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2006គូបញ្ជាក់ថាបច្ចុប្បន្នលោកហេងពៅមានទោសសរុបចំនួន103ឆ្នាំពាក់ព័ន្ធរឿងក្តីមួយចំនួនដូចជាករណីប៉ុនប៉ងបាញ់សម្លាប់លោកថងអុយប៉ាងចាងវ៉ាងកាសែតកោះសន្តិភាពនិងប៉ុនប៉ងសម្លាប់លោកអុកសាវុតព្រះរាជអាជ្ញាតុលាការក្រុងភ្នំពេញដែលបច្ចុប្បន្នជាអគ្គព្រះរាជអាជ្ញាអម
ដែលមិនដាក់ពាក្យស្លោកដូមេឃុំបំរើប៉ដាក់មេឃុំបំរើរាសនៅក្នុងគោលនយោបាយសម្រាប់ការឃោសនាបោះឆ្នោតឃុំសង្កាត់នាខែមិថុនាខាងមុខជាការស្វាគមន៍បន្ទាប់ពីគណៈបកកណ្ដាលអំណាចបានសម្ដែងការមិនពេញចិត្តនិងមានគម្រោងប្តឹងគណៈបកប្រឆាំងជុំវិញការប្រើប្រាស់ពាក្យស្លោកនេះសឿងភិរៈរីកា
លោកសុកអេសាននៅនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី15ខែមីនាថាគណៈបកកណ្ដាលអំណាចស្វាគមន៍ចំពោះការដកពាក្យស្លាប់នេះលោកបញ្ជាក់ថាប្រសិនបើគណៈបកប្រឆាំងមានចេតនាដកខ្លឹមសារពាក្យស្លាប់នេះចេញគឺជាការល្អហើយលោកក៏សូមឲ្យគណៈបកនេះអនុវត្តជាក់ស្ដែងពោលគឺដកពាក្យស្លាប់នេះចេញពីគោលនយោបាយ5ចំណុចដែលសមាជវិសាមញ្ញរបស់គណៈបកប្រឆាំងបានដាក់នាពេលកន្លងមកអ
ក្រោយពេលទៅជួបសួរសុខទុក្ខសកម្មជននៅមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងដល់កំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរបានប្រាប់ឲ្យដឹងថាគណៈបកនឹងរៀបចំគោលនយោបាយ 5ចំណុចសម្រាប់ចែកចាយទៅប្រជាពលរដ្ឋដោយមិនមានពាក្យស្លោកខាងលើនេះទេប៉ុន្តែលោកបានបញ្ជាក់ថាពាក្យស្លោកមិនមែនជាពាក្យផ្លូវការដែលធ្វើឲ្យមានការពិបាកក្នុងការបោះស្រាយនោះទេលោកថាបើតុលាការឬស្ថាប័នមានសមត្ថកិច្ចយល់ថាពាក្យស្លោកដូរមេឃុំបម
បានបញ្ជាក់ថាបច្ចុប្បន្ននេះគណៈបកផ្សព្វផ្សាយនិងបង្រៀនតែគោលនយោបាយអតិភិបសម្រាប់សកម្មជនរបស់ខ្លួនតែប៉ុណ្ណោះមិនបានផ្សព្វផ្សាយឬបង្រៀនពាក្យស្លោកខាងលើនេះទេសូមជម្រាបជូនថាពាក្យស្លោកដូមេឃុំបម្រើបដមេឃុំបម្រើរាជរបស់គណៈបកសង្គ្រោះជាតិត្រូវបានគណៈបកផ្សព្វផ្សាយកាលពីដើមខែមិនិនាកន្លងទៅការនេះបានធ្វើឲ្យគណៈបកប្រជាជនកម្ពុជាយល់ឃើញថាជាការប្រមាថដល់បេក្ខជនឃុំនៃគណៈបករបស់ខ្លួនហើ
ដែលតេតតងទៅនឹងការលើកកម្ពស់សុខភាពចំណីអាហារដែលក្រសួងសុខាភិបាលបានណែនាំឲ្យអនុវត្តនេះគឺទើបតែមានភោជនីយដ្ឋានប្រមាណជាមួយពាន់បីរយកន្លែងគឺប្រហែលជាសារសភាគរយប៉ុណ្ណោះនិងមានវិញ្ញាបនបត្របញ្ជាក់អនាម័យចំណីអាហារនេះក្រៅពីនេះគឺមិនទាន់ឆ្លើយតបបានតាមការណែនាំរបស់ក្រសួងសុខាភិបាលនៅឡើយទេ ដែលឡាយតាមគម្រោងនៃចុងខែមិនិលនេះរដ្ឋាភិបាលនឹងបញ្ជាឲ្យក្រុមហ៊ុនទូរស័ព្ទទាំងអស់នៃកម្ពុជាផ្ដាច់សំឡេងរោខលធូនស្ដីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់នៃកម្ពុជាជារបស់ឯកជនមិនមែនជារបស់រដ្ឋគម្រោងនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលទទួលស្គាល់ថាពលរដ្ឋកម្ពុជាស្ទើរតែ
បានប្រើពេលផ្សព្វផ្សាយជាងមួយខែមកហើយនេះជាយុទ្ធនាការមួយក្នុងចំណោមយុទ្ធនាការជាច្រើនទៀតដែលរដ្ឋាភិបាលជឿថាមានប្រសិទ្ធភាពបន្ថែមពីលើនេះរដ្ឋាភិបាលក៏តម្រូវឲ្យរកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារប្រកាសខ្លួនឯងជារបស់ឯកជនផងដែរតាមរយៈការបិទស្លាកនៅពីមុខ กระทรวงไพรส์นี้นั่งตรวจแกมในกรมบันดำรงอากรมหุ่นตรวจสอบอย่างอ้อบัญชบกรมรวมโดยเลยระบอกรุ่นระบอกล้วนตรำจองขายนี้ปลูกกระทรวงจัดตกฐานนี้กิจการประกอบไปใจมันสมัตรองสมมติจะทราบการปัญญ์ปีมูลหายบันทามระบอกลูกเอ็มวัฒนาได้ชี้แนะนำเปลี่ยนยาตะกอตรวจแกมในกรมกัมพูชีในกระทรวงไพรส์นี้ คืออาศัยบริการเราไปหาบริการคว้านกำหนดประกอบจะประกอบอัตราขบถ้าตกลงประกอบได้ยังจังวีคืออาเมียนปัญหาปีจมวยเนี่ยเปิดเผยได้ต่อมาหมาหายการะตอนวันจะให้ประคองช่องอย่างเปรย์มุ้ยให้ได้ไทม์มีตีจานหายเมียนสปอร์ตเพียบอย่างเปรย์มุ้ยคล้ายจังคือการแต่เนี่ยเปิดเผยคืออย่างเปิดเผยน้องเนี่ยเปิดบุญนักเคยทำฟรีฉันจังเปิดทำไมเอาตอน ไงได้มีสปอร์ตเพียบนกกาเปียแต่ไอ้คือเอาบรรดาเนี่ยเวียเคยจะแจ้งสารชอนไปได้เนี่ยเปิดเผยเชิญตัวอัตโนมัติเสวะเวีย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 ปะปอจังแต่ให้ที่เทียบมาสั้นเชียบกุบเจนที่นี่ของสายดาวจังยึดไอ้เมื่อตอนอนาคตทั่วปะปะย้อยเนี่ยพนักเสวะพ้องหนึ่งจุดพวกคนระวังระวังท้อง ตัวปอบปากก็การะกดออดโรจำนวนปานมาวิ่งสมัยก่อสร้างให้ทาริกนาสปอนมันแทงทำไปถึงเนี่ยมันคนเพียวเสวาล้อทำไปถึงรีบพิซาลาเพียตลอดที่จนบัตรหัวแล้วยังมีคนเดียดในร้อยจุดผู้เสวาอินเทอร์เน็ตวิอัตตอนจิตจนปอดได้เฉินคือ สั่งมาร้อยเจ็ดร้อยเลยติดรองขนมไปเงี้ยให้นั่งติดรองขนมเตาไม่เดี๋ยวป้ามาเจอตัวจริงๆคือส่วนมือเคยพาพี่ป้าสกรรมจับประดามลางเสียงฉันยิ่งเคยแต่เมียนแหละไปเที่ยนก้าเจริญนั่งเอาไอ้กอดป้าสักหน่อยไปเป็นเหมือนเมื่อท่าท่าทัวร์ไม่เอาเมียนกาผูกเจ้าคุยแต่สมาร์ทเกียร์ท้ายเอาเนี่ยเปิดแผลตัวโยบานท้ายเดี๋ยวซาบานเออจมโนพ้นกับว่าเดียดทอง ในไลน์ธนิกิจในกัมพูชาบัญชีเนื้อสกเรจุนน้ำมวยดาวประกาศตัวโดกระดาประเรียลจ้าตัวระไห้ยกกระดาประทำไมเว้นจับดามปิดไทยที่มาเผยแคมิเนชันปีบอลดาปรัมปีในกรุ๊ปสาขาธนิกิจในกัมพูชาริทนิกแคทเลิกแรงแต่สนาการดาธนิกิจบัญชีท้ากาบโดประเรียลจ้ายกทำไมนี่คือดับใบออกอสาโต้คุบเลือกที่สามสปรัมปีในการดักเอาจราจรประเรียลลางเว้น องค์การสมาคมอภิเรศสัตว์เปรย์WCSกาวิมสมัยบานดอกเคินสำบกปองโกนระบบสัตว์กันทีกบาลกังแกบได้ชี้ประเภทสัตว์รงกรุจิตพอดปุ้ยในเลือดสกัดลุกได้บานดอกเคินกาวปีแค่มากระชิลปีบอลดาปรัมฟีกรมอภิเรศแต่งแต่ฝึกการตรวจพิเนศสำบกปองโกนรู้สัตว์กันทีกบาลกังแกบชี้ประจำดับไม่ประกาศหาปุ้ยทัดในขนมสารเพียบละอประสาบรรดาปุ้ยบานดอกเคินปองพิจารณาระบบกันทีกบาลกังแกบนี้คือบานสอยให้ปองได้ในเซซ จะปิดไงตีปีและไงตีปรำปีใครมีสาขาหมุกนี่เนื้อมันตีแปดมันจะเพียกมาสวีตหนึ่งเมียนตัวกาแวกัดได้อัดกัดไหลสำหรับกบมาได้เมียนปัญหาหมดแทบกระอมแทบหมดทมิ้งนั่งปีกาเพียบหมุกหมดเสียงกาแวกัดได้อัดกัดไหลนี่คือเรียบจำหลังได้องค์การสนามเนื้อเยื่อกัมพูชีชิมวยหนึ่งองค์การสนามเนื้อเยื่อกบมาโมปีกอริแข็งบงสาขากรมตรวจได้สกาวเชลัยจิตเซอุลหนึ่งมันตีแปดมุนเด้งรวมชิมวยหนึ่งมูลที่ ดีเคกิมโคเรียยังประเมินอันตรายจากนั้นในยามปีองค์การจำในอาหารผิวโลกในไทยสักมาสั่นมันนี้องค์การกสิกรรมหนึ่งจำในอาหารผิวโลกฟ้าบานดอลอนุสาอิจันหนึ่งประเทศจิตคาร์บอกล้วนทั่วกาปุ่งเรื่องบางไทม์ในวิธีนาการตุลปีนัดหนึ่งวิธีนาการนำมาเสริมเสียงนำมาจีวิ่งการเรียลดาวหนึ่งการวิวัฒนาในเมโรปราสาทบัตเซย์หาปรำปีอันปรำบุญเมโรคาปรำปีอันปรำบุญบานสำหรับมนุษย์จีนดับเนี่ย ให้ในประเทศนั้นในขนมชนำปีปอนดับปรำปีนี่กรมสื่อสารนัดจุนปอดเดมินปิซา
តាំងពីឆ្នាំ2013មកគិតតាំងពីពេលដំបូងដែលលេចមុខមេរោគផ្ដាសាយវ៉ាក់សីន50%/9គិតទៅមានមនុស្សជាង1200នាក់ដែលត្រូវមេរោគនេះវាយប្រហារអាជ្ញាធរចិនបានប្រកាសកាលពីខែមករាថាមានមនុស្សជិត96នាក់បានស្លាប់គិតទៅគឺច្រើនណាស់ប្រៀបនឹងឆ្នាំ2013មួយក្នុងរយៈពេលដូចគ្នានេះរយៈពេលដដែលក្នុងឆ្នាំ2016មានមនុស្សស្លាប់ដោយមេរោគផ្ដាសាយវ៉ាក់សីនេះតែ5នាក់ប៉ុណ្ណោះ ថ្ងៃសុកម្សិលមិញអង្គការហ្វៅបានផ្ដល់អនុសាសន៍ឲ្យប្រទេសចិននិងបណ្ដាប្រទេសជិតខាងបណ្ដាប្រទេសដែលធ្វើពាណិជ្ជកម្មជាមួយចិនក្តីមិនធ្វើជាមួយក្តីប្រទេសទាំងអស់នេះចាំបាច់ត្រូវដាក់ចេញនូវប្រព័ន្ធចាប់រោគសញ្ញានិងប្រព័ន្ធប្រតិកម្មឡើងទិសដៅគឺជាវិងកុំឲ្យមានរោគផ្ដាសាយវ៉ាក់សីន50%/9អាចរាលដាលនិងវិវត្តបំផ្លែងលក្ខណៈបានអង្គការហ្វៅចង់ឲ្យពង្រឹងបន្ថែមនៅការត្រួតពិនិត្យចាប់រោគសញ្
នៅក្នុងខេត្តជាចំណៃអាហារតាំងពីឆ្នាំ2013មកប្រឈមនឹងមេរោគផ្ដាសាយបាក់សៃចិនបានចាត់វិធានការត្រួតពិនិត្យទីផ្សារសត្វស្លាប់ចិនបានព្យួរបណ្ដោះអាសន្ននៅទីផ្សារលក់សត្វស្លាប់រស់នៅតាមក្រុងភៀកខាងត្បូងភៀកកណ្ដាលនិងខេត្តភៀកខាងកើតជាជាងទោះយ៉ាងនេះក្តីនៅខេត្តខ្វាងតុងភៀកខាងកើតប្រទេសគេរកឃើញថាមេរោគផ្ដាសាយបាក់សៃហាប្រាំពីរអិនប្រាំបួនបានប្រែទៅជាជំងឺអាចសម្លាប់សត្វស្លាប់ក្នុងពេលឆាប់បំ
ចង់ឲ្យអាជ្ញាធរនិងមន្ទីរពិសោធន៍ចែករំលែកព័ត៌មាននិងលទ្ធផលការងារគ្នាឲ្យបានឆាប់រហ័សបំផុត អញ្ញាធិការព្រំដែនកាណាដាបានឃុំខ្លួនជនជាតិមិចស៊ិកកាន់តែច្រើននៅក្នុងរយៈពេលជិត3ខែនៃដើមឆ្នាំ2017នេះបើប្រៀបធៀបនឹងកាលពីឆ្នាំមុនកំណើននេះត្រូវបានអញ្ញាធិការកាណាដាអះអាងថាគឺបន្ទាប់ពីរដ្ឋាភិបាលសហព័ន្ធរបស់ប្រទេសកាណាដាបានលើកលក្ខខណ្ឌសុំទឹកការរបស់ខ្លួនសម្រាប់ប្រជាពលរដ្ឋប្រទេសមិចស៊ិកកាលពីខែធ្នូជាការក៏សម្គាល់ប្រជាជនមិចស៊ិកបានបង្វែរការអន្តរប្រវេសន៍របស់ពួកគេពីសហរដ្
ដែលបានតាប់រវៃខុសច្បាប់ចូលសហរដ្ឋអាមេរិក មុននេះទីរបស់អង្គការសហប្រជាជាតិដើម្បីកុមារហៅកថាយូនីសេហ្វនៅថ្ងៃសុខមិនសិនមិញបានបរិហាថាគេមិនបានធ្វើតាមការសន្យានៅក្នុងរឿងទទួលការពារជនភៀសខ្លួនជាលទ្ធផលគឺកុមារដែលរងគ្រោះខ្លាំងជាងគេព្រឹត្តិការណ៍របស់ទីភ្នាក់ងារអង្គការសហប្រជាជាតិធ្វើឡើងនៅមួយថ្ងៃក្រោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទួគីគម្រាមឈប់អនុវត្តកិច្ចព្រមព្រៀងស្តីពីជនអន្តរប្រវេសន៍ដែលទួគីបានចោទប្រកាន់ជាមួយនឹងសហភាពអឺរ៉ុបក
ទូគីដែលជាកន្លែងឆ្លងកាត់របស់ជនភៀសខ្លួនសេរីហើយនឹងជនអន្តោប្រវេសន៍នៅតំបន់ដើមបូព៌ាបានសុខចិត្តចូលរួមជួយទប់កុំឲ្យមានលំហូរជនអន្តោប្រវេសន៍ហើយនឹងជនភៀសខ្លួនហូរចូលទៅអឺរ៉ុប ជាការតបស្នងវិញទូគីនឹងទទួលបានថវិកាពីសហភាពអឺរ៉ុបសម្រាប់ជំរុំជនភៀសខ្លួននៅក្នុងទឹកដីទូគីលើពីនោះសហភាពអឺរ៉ុបបានសម្រេចបើកទូលាយឲ្យជនជាតិទូគីធ្វើដំណើរទៅអឺរ៉ុបដោយមិនចាំបាច់ទឹកថាការអឺរ៉ុបសន្យាផងដែរថានឹងជួយពន្យារការចរចាដើម្បីយកទូគីចូលជាសមាជិករបស់សហភាពអឺរ៉ុបក៏ប៉ុន្តែសង្គ្រាមពាក្យសម្ដីហើយនឹងវិបត្តិការទូតនៅប៉ុន្មានថ្ងៃចុងក្រោយនេះរវាងទូគីជាមួយនឹងបណ្ដាប្រទេសមួយចំន
ចូលធ្វើយុទ្ធនាការនៅក្នុងសហគមន៍ជនជាតិទូគីនៅបរទេសបានគម្រាមលែងចង់អនុវត្តតាមកិច្ចព្រមព្រៀងដែលមានទិសដៅទប់ស្កាត់លំហូរជនអន្តរប្រវេសន៍ទៅក្នុងទឹកដីអឺរ៉ុបនៅថ្ងៃពុធរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទូគីបានពន្យល់ថាទូគីអាចបើកបញ្ជូនចេញក្នុងមួយខែៗ ជនភៀសខ្លួនហើយនឹងជនអន្តរប្រវេសន៍ប្រមាណ15,000នាក់ទៅក្នុងទឹកដីអឺរ៉ុបបើសិនជាទូគីចង់ធ្វើនៅថ្ងៃសុក្រមិនសិលមិញអ្នកជំនាញខាងស្ថានភាពអសន្នរបស់អង្គការ គេមិនបានធ្វើតាមសន្យាដែលថានឹងទទួលយកជនភៀសខ្លួនមួយសែន២ម៉ឺននាក់ឲ្យរស់នៅក្នុងទឹកដីអឺរ៉ុបតាមយូនីសេហ្វរហូតមកដល់ពាក់កណ្ដាលខែមីនីនេះពលគឺនៅតែ៣ថ្ងៃមុនខួប១ឆ្នាំនៃកិច្ចព្រមព្រៀងអឺរ៉ុបទូគីមានជនភៀសខ្លួនប្រមាណតែ១២%ប៉ុណ្ណោះដែលអឺរ៉ុបបានទទួលផ្ដល់កន្លែងជាប់កោនកង្វល់មួយទៀតរបស់យូនីសេហ្វគឺកុមារដែលបានរត់ទៅចេញពីសង្គ្រាមហើយនឹងបានបែកពីឪពុកម្ដាយមករស់នៅត្រដ
Thank you.
Mitsubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Đầm Bông, Krông Pra Sien Nuk Nâng Cầm Pung Chàm 94.5 MHz. លោកអ្នកនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកនាមស្ដាប់ដំបូងគឺជានាទីបច្ចុប្បន្នភាពកម្ពុជានៅក្នុងសប្ដាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍សំខាន់ៗនៅកម្ពុជារៀបចំជូនដោយស្រីសុភ័ក្រក្រុមហ៊ុនមួយចំនួនប្រងើកកន្តើយមិនព្រមអនុវត្តហើយចង់បញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាមស្ដាប់នាទីរៀនភាសាបារាំងដែលរៀបចំជូនឡើងដោយមុំពិសី បច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះ នៅក្នុងសប្ដាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជាមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងយើងស្ដាប់ស្រីសុភ័ក្រ ក្រោយខាត់ខ្លួននឹងសាកសួរចិត្ត4ម៉ោងកាលពីថ្ងៃទី12មីនាអាញាធរខាន់ទិសីកែវបានសម្រេចដោះលែងក្រុមយុវជនមកពីសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរ4រូបដែលក្រុមបញ្ចាំងវីដេអូទូរទស្សន៍អាហ្សាសេរ៉ាស្ដីពីគិតកម្មលោកបណ្ឌិតកម្មលីនៅទីស្នាក់ការរបស់ខ្លួនអាញាធរបានបង្គាប់ឲ្យក្រុមយុវជនទាំង4រូបចុះកិច្ចសន្យាជាលាយលក្ខណ៍អក្សរថាបញ្ឈប់ការចាក់បញ្ចាំងវីដេអូនេះដោយគ្មានការអនុញ្ញា
ในนวมเอาสกรรมชนปราบปรับเปี้ยสลาวโดเมคมบำราปะดะเมคมบำราเรียนุตีการในนวมมันเอาปราบเปี้ยสลาวดอจำรงจำรานี้คือคณะได้คณะปะประชาชนกัมพูชีประเมียนดังคณะปะสังกูเชียเตอร์กันตลาการกูรมลักทาลูกกัมสุขาบานพัดดาวยุติลีกาสับสายกูนโยบายปะตั้งปีไทยปีประมุ่ยมีเนี้ยลอยกรงนึงบรรทอจอกโฆษณาลอยกรุบมาเผยพรำริกนิแคดมุนกาโฆษณาบอชนาทกรมประชาคมสังกัดชนำปีปอนดับประปี ทนี้คิดในกัมพูชีในไงตีต่อไปมีเนี้ยบานสมรักกมนอปิดานอัตเตปรมาในกรมรัฐการประตรับดับปรำไม่เพียร้อยขนมุชน้ำสมรับกฤษฐานมีโครไฮเมทโตนังกมใจอนาตีนการสมรักนี้นังอันวัดจับปิดไงตีมุ้ยแคมิซาชนำปีปอดดับปรำปีต่อเตอร์ชีกัมพัดการกมนอัตราการประนี้คือทเวลังคณะได้ปัจจุบันกฤษฐานมีโครไฮเมทโตประมาณชีหกสิบเพียร้อยในกัมพูชีมีอัตราการประกู้เชียงดับปรำไม่เพียร้อยขนมุชน้ำ กระทรวงจำนวนปีคือกระทรวงเตชจอหนึ่งกระทรวงเศรษฐกิจหนึ่งรายเงินทบบานเตรียมเจงประกาศร่วมคณีมุ้ยในปีการผ่าปีนี้จอมพัวมาจากอาชีวกรรมเตชจอนะได้มันพร้อมดักบังไฮน้ำลายในผลิตภัณฑ์หนึ่งเสวกรรมเตชจอระบอกลุ่นกะดักเจงในวิทยาการนี้คือนำไปบรรจบเปียริกลแต่งลายระบอกนิวเตชจอตั้งหนึ่งการหอกล้างทลายหูแฮดเปย์ในบรรทุกแต่สำนักสันทากีหนึ่งโภชนาธิการได้แต่งแต่การเมียนอมลองปีที่บอลเตียนมาดองมาดองจะไปแทะขนมออกกาบอล โจชามขมายขมกกูจมเรียบทาปัจจบันกัมพูชีเมียนสันทาเคียเชียงใบเมินมันตุ๊บแต่สำนักเชียงปีเมินมันตุ๊บหนึ่งโพชิเนียทานเจ็ดปีปอนกันไล่ในตูแจงประเทศนกในนิ้งกระโปรงสนับการสรบปฏิการกัมพูชีประจำสัปดาห์ ตุลาการกัมพูชาปิดไทยชั้นบานสมรักปฏิเสธสำนักส้มเลือกกลางโค้งระบอบมนตรีเสด็จมนุษย์อาทหกบุญเนี่ยหนึ่งมนตรีกอจบอมันเนี่ยเสกในสมรักนี้เชื่อเสกในสมรักบัดเพลย์ต่อว่าส้มเหมือนเจ้าท้ามนตรีเสด็จมนุษย์อาทหกบุญรู้ร่วมเมียนลุกนิสุขาลุกในวงด้าลุกยี่สกสารหนึ่งลุกใส่เลมันีจมในอากาศลิขิติการร่องกอจบอคือลุกนิจาริยะตรังบานตุลาการกรงพนมเป็นสมรักคุ้มคล้วนแปะปอนหนึ่งสมนมเรืองโศกปันสะใสหนึ่งซ้ำกำเนิดโศกปัน สะใสเรื่องสัญจรกรรมระบอบเนี่ยเนียงคมจันดาราที่ไฮสไรมมกาปีชนมุน อัตราประชาชนกัมพูชีบานการล้างดอเชียงดอกปรำมุ้ยลินเนะกระทำไงตีดอกบุญมีเนี้ยชนำปีปอนดอกปรำปีบัดตามองการสหประชาชาติอัตรานี้เธอเอากัมพูชีจอบจำนักหน้าตีจัดสมุ้ยคล้องจำนำปฏิเสธออกโดยเลือปีพบโลกโลกซอกเฮงรถมนตรีกระทรวงหับตีการปิดไทยองค์เกียบันดักการส่องไซจมปูและคันติกะระบอบคณะปะสังกูเชียได้บานบานสมัยการปิดไทยตีปีมีนี้กันลองเตยกระไรดักการส่องไซเนี่ยนอมเปียกระทรวงหับตีบันมาเจ้าท้าและคัน กะระบอกคณะปะเปิดจีคอมเมนต์ปนตายกระซ้วงเนื้อมันต้นเป็นเจ็บบานทาตาตรังปลอสบปุลพิษจมพูกคณะปะในลาวตีคณะปะสกุเชียบานอาอังท้ากรอบซูมหับเต้มือและคันติกะมันสมานุตี
លោកធុនសរាយប្រធានសមាគមអាតហុកដែលកំពុងរស់នៅក្រៅប្រទេសដើម្បីកិច្ចពិការគម្រាមចាប់ខ្លួនតាំងពីខែឧសភាឆ្នាំមុនការពីខែអង្គារតាមរយៈ ប្រតិយើងមានយន្តការអហិង្សានៃការប្រជែងអំណាចនេះហើយតែដំណើរការនេះមិនទាន់បានពេញនៅឡើយទេជាពិសេសស្ថានភាពនយោបាយកំពុងតែធ្លាក់ចុះគួរឲ្យព្រួយបារម្ភដូច្នេះហើយខ្ញុំសូមស្នើឲ្យគណៈបកកណ្ដាលនយោបាយចម្រុះរបស់ខ្លួនដោយងាកមករកការសន្ទនាជាមួយគណៈបកសង្គ្រោះជាតិដើម្បីរកដំណោះស្រាយនយោបាយមួយឲ្យមានការដោះលែងអ្នកទោសនយោបាយទាំងអស់និងរកវិធានការដែលបង្ការកុំឲ្យមានការសងសឹកគ្នាពីអ្នកឈ្នះទៅលើអ្នកចាញ់ នៅថ្ងៃក្រោយកើតមានកំហុសខានបាទឲ្យមានសេរីភាពក្នុងការចូលរួមប្រគួតប្រជែងគ្នាក្នុងការបោះឆ្នោតខាងមុខដោយសេរីរំលាភភាពនិងយុត្តិធម៌ធ្វើដូច្នេះគណៈបកកណ្ដាលអាចដណ្ដើមប្រជាប្រិយពីប្រជារាស្ត្រវិញបានយ៉ាងច្រើនហើយអ្នកដឹកនាំគណៈបកកណ្ដាលនេះអាចនឹងមានឈ្មោះល្អនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសយើងថែមទៀតផងលោកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ លោកសុកអានបានទទួលមរណភាពនៅថ្ងៃពុធទី15មិនិនាវេលាម៉ោង6:32នាទីនៅមន្ទីរពេទ្យទីក្រុងប៉េកាំងប្រទេសចិនក្នុងជន្លនាយុ66ឆ្នាំដោយរោគគីពីតតើលោកសុកអានជាណាយើងស្ដាប់ហេកដំលំអិតពីជីវប្រវត្តិលោកសុកអានដែលបញ្ជាក់យើងបានចាក់ផ្សាយការពីថ្ងៃពុធ លោកសុកអានគឺជាបញ្ញវន្តមួយរូបដែលបានរៀនចប់ផ្នែកវិទ្យាសាស្ត្រសង្គមនៅឆ្នាំ1996បន្ទាប់មកលោកបានរៀនបន្តរហូតទទួលសញ្ញាបត្រពីសាលាភូមិន្ទរដ្ឋបាលតាំងតែពីឆ្នាំ1996ដល់ទៅ4-5ខ្លះបានពីកម្ពុជាអាមេរិករុស្ស៊ីនិងកូរ៉េជាអ្នកមានជំនួយចិត្តនិងលបបាញ់កំសាន្តជុលមន់និងជាម្ចាស់ចំការជាច្រើនហិតតាលោកសុកអានមានស្រុកកំណើតនៅស្រុកគិរីវង្សខេត្តតាកែវមានមាត់ធំសម្បល់សភ្នែកតាំង លោកសុកអានបានរៀបការជាមួយអ្នកស្រីថេងអានីសុកអានហើយបានប្រសូតកូនស្រីម្នាក់និងកូនប្រុសបួននាក់កាលពីនៅកុមារភាពនិងវ័យជំទង់គ្រួសាររបស់លោកសុកអានក្រីក្រហើយយុវជនសុកអានបានមករស់នៅរៀនសូត្រជាមួយនឹងសាច់ញាតិបងប្អូននៅភ្នំពេញលោកសុកអានចេះដឹងអាចប្រើប្រាស់ភាសាខ្មែរអង់គ្លេសនិងបារាំងបានច្បាស់លាស់មុននឹងបានទទួលតំណែងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីលោកសុកអានបានធ្វើការងារជិតស្និទ
ដែលជាប្រធានខុតការឡៃផ្ទាល់របស់លោកហ៊ុនសែនចាប់តាំងពីបែកសម័យថ្មីក្រហមបានបន្តិចនៅឆ្នាំ1987ហើយជាច្រើនឆ្នាំក្រោយមកអ្នកទាំងពីរក៏បានក្លាយជាដំណងនឹងគ្នាដោយកូនប្រុសរបស់លោកសុកអានគឺលោកសុកពុទ្ធិវុឌ្ឍបានភ្ជាប់ចំណងអាពាហ៍ពិពាហ៍ជាមួយកូនស្រីរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាលី ក្នុងជីវិតនយោបាយនិងកិច្ចការបរាជាតិលោកសុកអានធ្លាប់ធ្វើជាឯកអគ្គរដ្ឋមន្ត្រីក្រសួងការបរទេសរួចមកជាអនុរដ្ឋមន្ត្រីក្រសួងហាផ្ទៃហើយក្លាយជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងបានជាប់ឆ្នោតជាអ្នកតំណាងរាស្ត្រមណ្ឌលខេត្តតាកែវតាំងតែពីការបោះឆ្នោតជាតិលើកទី1ដែលរៀបចំដោយអន្តរមកម្លេះនៅក្នុងគណៈបកប្រជាជនកម្ពុជាលោកសុកអានបានកាន់កាប់តំណែងជាប្រធានគណៈកម្មការឡាយកណ្ដាល របស់មជ្ឈិមបៈនៅឆ្នាំ1996ហើយក្រោយមកទៀតនឹងរហូតមកដល់ពេលទទួលមរណភាពលោកគឺជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលរបស់គណៈបកកណ្ដាលអំណាចជាអ្នកចេះដឹងនិងជាអ្នកមានអំណាចនៅក្នុងគណៈបកនិងនៅក្នុងជួររដ្ឋាភិបាលលោកសុកអានត្រូវបានគេមើលឃើញថាជារដ្ឋមន្ត្រីដែលក្តោបក្តាប់ឯកសារនិងមុខតំណែងទូនាទីជាច្រើនជាក់ស្ដែងក្រៅពីតំណែងស្ទើរតែផុតលេខនៅទីស្តីការគណៈរដ្ឋមន្ត្រីលោកគឺជ
ឈ្មោះជាប្រធាននិងអនុប្រធានរបស់ស្ថាប័ននិងអង្គភាពនេះនោះមួយចំនួនទៀតស្នាដៃដែលជាសមិទ្ធផលសំខាន់របស់លោកសុកអានគឺបានជួយជ្រោមជ្រែងក្នុងការដាក់បញ្ចូលប្រាសាទព្រះវិហារចូលទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការយូនីស្កូនិងបានចូលរួមជាមួយក្រសួងការបរទេសនៅក្នុងការផ្ដឹងតវ៉ាចំពោះភាគីថៃទៅកាន់តុលាការអន្តរជាតិនៅក្នុងសំណុំរឿងប្រាសាទព្រះវិហារនេះព្រមទាំងការតស៊ូមតិប្រមូលយករូបបដិមារបស់ខ
ព្រះមហាក្សត្រីនាយករដ្ឋមន្ត្រីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងឯកអធិការទូតមកពីប្រទេសនានាប្រចាំនៅកម្ពុជាសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាមរណភាពរបស់លោកសុកអានគឺជាការបាត់បង់ធនធានមនុស្សដ៏សំខាន់ម្នាក់របស់កម្ពុជាព្រោះលោកសុកអានបានចូលរួមតស៊ូលះបង់បម្រើប្រទេសអស់រយៈពេលជាច្រើនឆ្នាំមកហើយដែលបានធ្វើឲ្យកម្ពុជារីកចម្រើនមកទល់សព្វថ្ងៃ រដ្ឋាភិបាលកម្ពុជាបានអនុម័តខ្ទង់ថវិកាប្រមាណ3ពាន់រៀលគួតឬស្មើនឹង73ម៉ឺនដុល្លារសរុបរិចសម្រាប់រៀបចំពិធីបុណ្យសពលោកសុកអានសម្រាប់មន្ត្រីបកប្រឆាំងការចំណាយថវិកាជាតិសម្រាប់រៀបចំបុណ្យសពនេះហាក់ដូចជាធំធេងពេកបើធៀបនឹងស្ថានភាពកម្ពុជាដែលជាប្រទេសក្រីក្រដែលខ្ចីបំណុលបរទេសតែសម្រាប់រដ្ឋាភិបាលត្រឹមតួលេខថវិកាមិនអាចទូទាត់ជាមួយនឹងសមិទ្ធផលការងាររបស់លោកសុកអានដែលបានរួមចំណែកក្នុងការអភិវឌ្
សពរបស់លោកសុកអាននឹងត្រូវរំកិលចេញពីភូមិគ្រឹះក្នុងសង្កាត់បឹងរៀងខណ្ឌដូនពេញឈ្មោះទៅកាន់ទីជាបណ្ឋានមុខវត្តបទុមវតីដើម្បីបូជានៅថ្ងៃអាទិត្យទី15មីនាខាងមុខគូជម្រាបថាព្រះមហាក្សត្រកម្ពុជាសម្តេចព្រះនរោត្តមសីហមុនីកាលពីថ្ងៃទី13មីនាបានត្រាស់បង្គាប់តែងតាំងលោកសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីដែលមានងារជាឯកឧត្តមឲ្យមានគោរពងារទៅជាសម្តេចវិបុលបញ្ញាសុកអានលោកនៅនាងកំពុងស្ដ
ខ្សែកាបអុបទិកក្រោមបាតសមុទ្រម៉ាឡេស៊ីកម្ពុជាថៃប្រវែង1300គីឡូម៉ែត្រត្រូវបានដាក់ដំណើរការហើយការពីថ្ងៃពុធខ្សែកាបអុបទិកក្រោមបាតសមុទ្រម៉ាឡេស៊ីកម្ពុជាថៃត្រូវបានរៀបរៀងរដ្ឋាភិបាលកម្ពុជារំពឹងថានឹងផ្តល់ឲ្យកម្ពុជានៅបណ្ដាញអ៊ីនធឺណិតល្បឿនលឿនជាងគេតម្លៃប្រសើរជាងមុនវិសាលភាពធំទូលាយនិងមានសុវត្ថិភាពនៃលំហូរទិន្នន័យឌីជីតាលទាំងសេវាទូរស័ព្ទអ៊ីនធឺណិតនិងឯកជនភ
ប្រជាជនកម្ពុជាបានចូលរួមក្នុងការប្របត្តិការនៃការអភិវឌ្ឍរវាងបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមដែលបានធ្វើឡើងរយៈពេល3ថ្ងៃនៅកម្ពុជាចាប់តាំងពីថ្ងៃទី13ដល់ថ្ងៃទី15មិនិនាក្រោយបញ្ចប់កិច្ចប្រជុំភាគីទាំងពីរបានឯកភាពជំរុញខេត្តជាប់ព្រំដែនឲ្យការពារបង្គោលទម្រុយនិងបង្គោលព្រំដែនកុំឲ្យមានការបំផ្លិចបំផ្លាញវ៉ាន់សុគន្ធារាយការណ៍ដែលជាការចាប់ផ្សាយឡើងវិញ នេះគឺជាចំណុចសំខាន់មួយក្នុងចំណោមលទ្ធផលចំនួន16ចំណុចដែលកើតចេញពីកិច្ចប្រជុំរយៈពេល3ថ្ងៃរវាងមន្ត្រីជាន់ខ្ពស់វៀតណាមនិងកម្ពុជានៅក្នុងសេចក្តីប្រកាសរួមគ្នារវាងកម្ពុជានិងវៀតណាមបានសរសេរថាភាគីទាំងពីរបានជំរុញឲ្យបណ្ដាខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរត្រូវសហការគ្នាថែរក្សានិងការពារបង្គោលព្រំដែននិងបង្គោលតំបន់ព្រំដែនដែលបានបោះរួចមិនឲ្យមានការបំផ្លិចបំផ្លាញនិងត្រូវខិតខំបន្តរក្សាការគ្រប់
កម្ពុជានិងវៀតណាមបានប្រមាណជា80%ក្នុងករណីមានហេតុការណ៍ឬក៏បាតុភិបអ្វីមួយកើតឡើងនៅតំបន់ព្រំដែនគឺបណ្ដាខេត្តជាប់ព្រំដែនត្រូវពិភាក្សានិងសហការគ្នាដោះស្រាយភ្លាមបន្ទុកឲ្យបញ្ហាកើតមានឡើងរីករាលដាលបង្កផលប៉ះពាល់ដល់ទំនាក់ទំនងជាប្រពៃណីល្អរវាងប្រទេសទាំងពីរនិងរដ្ឋាភិបាលដល់ការងារខណ្ឌសេម៉ានិងបោះបង្គោលព្រំដែនឡើយ ជាមួយគ្នានេះប្រទេសកម្ពុជានិងវៀតណាមក៏បានឯកភាពគ្នាមិនអនុញ្ញាតឲ្យកម្លាំងអនុភាពអាមិត្តណាមួយប្រើប្រាស់ទឹកដីរបស់ខ្លួនដើម្បីបំពានបំផ្លាញសន្តិសុខស្ថិរភាពរបស់ប្រទេសម្ខាងទៀតបន្ថែមលើនេះរដ្ឋាភិបាលទាំងពីរនឹងបង្កើនការត្រួតពិនិត្យលើការឆ្លងកាត់ព្រំដែនស្វែងរកនិងទប់ស្កាត់សកម្មភាពប្រឆាំងបំផ្លាញរបស់បណ្ដាអាមិត្តសម្ដៅបង្កអសន្តិសុខសណ្ដាប់ធ្នាប់របស់ប្រទេសនីមួយៗនិងបង្កការបំបែក
ក្នុងកិច្ចប្រជុំរយៈពេល3ថ្ងៃនេះវៀតណាមក៏បានអគុណកម្ពុជាចំពោះការជួយឧបត្ថម្ភដល់អនិកជនវៀតណាមដែលរស់នៅក្នុងប្រទេសកម្ពុជានាពេលកន្លងមកកម្ពុជាក៏បានឆ្លើយតបថានឹងបន្តចាត់វិធានការសំស្របនានាក្នុងការធានាសិទ្ធិស្របច្បាប់របស់អនិកជនវៀតណាមដែលរស់នៅក្នុងប្រទេសកម្ពុជាស្របច្បាប់និងលិខិតបរិស្ថានរបស់កម្ពុជាដែលជាការរួមចំណែកពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរ សមាជិកថាកិច្ចប្រជុំបីថ្ងៃដែលធ្វើឡើងនៅក្នុងប្រទេសកម្ពុជានេះភាគីវៀតណាមតំណាងដោយលោកផាមបេងមិញរដ្ឋមន្ត្រីក្រសួងការបរទេសវៀតណាមហើយចំណែកភាគីកម្ពុជាវិញគឺលោកសខេងរដ្ឋមន្ត្រីក្រសួងហបតីនិងមន្ត្រីចំពោះផ្នែកសន្តិសុខនិងកិច្ចការព្រំដែនមួយចំនួនទៀតលោកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ តាមរយៈទំព័រFacebookរបស់ខ្លួនកាលពីខែប្រហោះលោកសំរងស៊ីបានអះអាងថាព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហមុនីទ្រង់បានយាងទៅស្រុកចិនក៏ព្រោះតែព្រះអង្គមិនយល់ព្រមឡាយប្រហោះលេខាលើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយយោងទៅតាមលោកសំរងស៊ីព្រះរាជកាយវិការបែបនេះរបស់ព្រះមហាក្សត្រគឺកុំឲ្យមានព្រះនាមអាក្រក់ក្នុងប្រវត្តិសាស្ត្រព្រោះច្បាប់នេះគឺជាការបើកផ្លូវឲ្យគណៈបកប្រជាជនកម្ពុជារំលាយគណៈបកសង្
ដែលកំពុងដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នបានប្រតិកម្មបដិសេធ ក្រោយភាពចម្រុងចម្រាស់ស្ដីពីសុពលភាពរបស់គណៈបកសង្គូជាតិក្រសួងហាផ្ទៃនៅថ្ងៃទី17មីនាបានពិនិត្យឃើញថាលក្ខន្តិកៈរបស់គណៈបកសង្គូជាតិដែលបានធ្វើសមាជិករើសក្បាលម៉ាស៊ីនថ្មីមិនមានអ្វីខុសទាន់នោះទេប៉ុន្តែក្រសួងហាផ្ទៃបានអះអាងថាខ្លួនពិបាកនៅក្នុងការផ្ដល់សុពលភាពព្រោះថាសមាជិកគណៈបកសង្គូជាតិកំពុងបែកបាក់ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ិនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសັບឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS ម៉ាស៊ីនតកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណប្រភេទតាមតម្រូវការរបស់លោកអ្នកសហករណ៍សារីរៀងខ្មែរលោកបន្លែផ្លៃឈើស្រស់ៗដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ0773 209 9355និង 02 300 435 ក្រុមហ៊ុន រឺសុន83 7 4 4 1ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃកម្ពុជាមានច្បាប់ស្តីពីការត្រួតពិនិត្យផលិតផលថ្នាំជក់និងអនុក្រឹត្យកម្រិតឲ្យក្រុមហ៊ុនដាក់សារនិងរូបភាពព្រមានពីផលប៉ះពាល់សុខភាពនៅលើកញ្ចប់បារីមានក្រុមហ៊ុនមួយចំនួនគោរពតាមក៏ប៉ុន្តែក្រុមហ៊ុនខ្លះនៅតែធ្វើប្រងើយកុំព្រមអនុវត្តសោះតើមកពីហេតុអ្វីតើតានេះយើងស្ដាប់សេចក្ដីរាយការណ៍ដែលរៀបចំឡើងដោយហេវដំ អនុក្រឹត្យស្តីពីការបោះពុម្ពសារព្រមានជាភាសាខ្មែរនិងជារូបភាពនៅលើកញ្ចប់ផលិតផលថ្នាំជក់បានចូលជាធរមានកាលពីខែកុម្ភៈឆ្នាំ2016កន្លងទៅប្រមាណជា10ខែទៅហើយក្រុមហ៊ុនបារីខ្លះនៅតែប្រងើយកន្តើយវិជ្ជាមនិតមុំគង់ប្រធានអង្គការចលនាកម្ពុជាពន្យល់ ទងទៅនឹងការអាសាពលមានសុខភាពជារូបភាពនៅលើកញ្ចប់ផលិតផលថ្នាំជក់នេះត្រូវបានរដ្ឋាភិបាលអនុម័តអនុក្រឹត្យតម្រូវឲ្យក្រុមហ៊ុនទាំងអស់របស់ពុំសារពលមានសុខភាពជារូបភាពនេះនៅកញ្ចប់បារីតាំងពីខែ7ឆ្នាំ2016នេះតម្រូវឲ្យដាក់នៅថ្ងៃនឹងតែម្ដងប៉ុន្តែលើហូតដល់ខែ3ឆ្នាំ2016ឥឡូវយើងនៅតែឃើញកញ្ចប់បារីខ្លះមិនទាន់មានសារពលមានសុខភាពថ្មីនឹងឡើយបាទនៅពេលដែលក្រុមហ៊ុនអាងថាជាកញ្ចប់បារី
ការសម្ពាធរបស់គាត់ទៅតាមការគំនិតរបស់គាត់វិញទីលោកសុនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកពេលដែលបំរាមមួយដែលចេញ ឬក៏តែសម្រាប់ការទទួលបាលហើយអ្នកអនុវត្តនឹងមិនបានអនុវត្តប្រើប្រាស់ទៅឲ្យទីមើលឃើញទីមួយអ្នកថាអំណាចស្រុតតបារបស់ក្រសួងសុខាភិបាលនឹងគឺឃ្លីងខ្លោងអានេះថាអនមិនមានសិទ្ធិទេទីមួយទីពីរធ្វើឲ្យគេមើលឃើញថាវិធានហ្នឹងអនុវត្តបាទនោះស្តង់ដារ២ហៅថាជាការអនុវត្តបានតែបុគ្គលដែលហៅថាមានចាក់ ក៏ថាបុគ្គលខ្លះដែលគេអាងស្បែកអាងស្នងឯកជារឺក៏អាងខ្លួនគេហ្នឹងតែគេមករកស៊ីផ្នែកហ្នឹងធ្វើឲ្យការអនុវត្តនីតិរដ្ឋតាមវាមានភាពលំអៀង
លោកវិជ្ជមណ្ឌិតលីជិញហ៊ុយអ្នកជំនាញផ្នែកសុខភាពសាធារណៈសម្រាប់ខ្ញុំគិតថាការអនុវត្តច្បាប់នឹងវាមិនទាន់ស្របសមជួយទេបើយើងឃើញបទពិសោធន៍នៅប្រទេសជឿនលឿនដើម្បីវាទប់ស្កាត់បានប្រសើរជាងគឺគេត្រូវអប់រំប្រជាពលរដ្ឋហើយនឹងអ្នកអាជីវករហ្នឹងតើនឹងការលក់បារីហ្នឹងគឺគេឲ្យយល់ដឹងច្បាស់ អស់ពីបទបញ្ញត្តិទាំងឡាយតើនឹងជាមួយនឹងបរិញ្ញាហើយនឹងខលប៉ះពាល់របស់វាអានឹងចំណុចទី1ហើយចំណុចទី2តើនឹងអន្តរការណ៍ក្រសួងខ្ញុំគិតថានៅប្រទេសយើងមានដែរប៉ុន្តែបើសិនជាយើងមើលនៅប្រទេសគេគឺអន្តរការណ៍ក្រសួងគេគឺប្រហែលជាគេធ្វើការងារអាចច្បាស់ជាងយើងបើសិនជាអន្តរការណ៍ក្រសួងហ្នឹងដើម្បីអនុវត្តច្បាប់បរិញ្ញាហ្នឹងមិនមានសិទ្ធិភាពអញ្ចឹងវានាំឲ្យអ្នកដែលធ្វើអាជីវកម្មទៅលើបរិញ្ញាហ្នឹង
ជាបាទអញ្ចឹងតើតែគណៈកម្មការឬក៏អន្តរក្រសួងហ្នឹងគឺត្រូវមានវិធានការជាក់លាក់ណាមួយថាការដាក់វិន័យហ្នឹងមិនមានការលើកលែងហើយក៏មិនមានការសុំកលុំមិនមានទៅពុករលួយអីជាដើមហ្នឹងទើបនឹងគិតថាមានប្រសិទ្ធភាពប៉ុន្តែបើសិនជាយើងធ្វើមិនចេញតែអនុក្រឹត្យឬក៏ច្បាប់តាក់ទងបរិយឬក៏ឆ្នាំជួអត់មានយន្តការនឹងការអនុវត្តស្រួលខ្ញុំគិតថាដូចជាគ្មានប្រយោជន៍ទេលោកសុនជ័យ នៅកម្ពុជាយើងកាបែងចែកឲ្យដាច់ក្រុមអំណាចនៅក្នុងរដ្ឋបាលសាធារណៈហើយនៅអំណាចនយោបាយហ្នឹងអត់ដាច់ពីគ្នាហើយក៏វាមានការពាក់ព័ន្ធជាមួយនឹងអ្នករដ្ឋទីទៀតផងនៅនេះខ្ញុំអាចមើលឃើញថាអាចថាស្ថាប័នក្រុមហ៊ុនរដ្ឋទីមួយរៃហ្នឹងគឺជាក្រុមហ៊ុនមួយដែលជាថាម្ចាស់ភាគហ៊ុនហ្នឹង ចំណុចដែលមានអំណាចក្នុងទូរដ្ឋាភិបាលហើយអញ្ចឹងទៅគេមិនរវីរវល់ជាមួយនឹងប្រាំអីផ្សេងៗនោះទេព្រោះថាប្រាំនោះវានាំឲ្យខូចប្រយោជន៍ទេទាំងហើយវាជាទម្លាប់របស់ប្រយោជន៍មួយនៅក្នុងរដ្ឋបាលសាធារណៈហើយយ៉ាងនេះក្រសួងសុខាភិបាលនេះគឺជាក្រសួងដែលមានអំណាចតែរដ្ឋបាលទេមិនមែនជាក្រសួងដែលមានអំណាចផ្នែកអង្គរដ្ឋបាលទេព្រោះថាការកងកម្លាំងនោះត្រូវតែគាំពីក្រសួងមហាផ្ទៃឬក៏គាំពីពេអឹមឯកតាមនោះមក
ในรัฐบาลนั้นคือเป็นเตาประธานที่กรุ๊ปสามเลยเราเคยได้รวมเจงโกกาในนอมหรือว่าเจงสระจอนามุ้ยเพื่อล้างเราไปติดยาสาธารณะนั่งเพื่อมาเพื่อให้ท่านผมรามหามทุกไรตามที่สาธารณะไรหรือว่าผมรามเราจะจับไรตามนั้นการวัดนั้นเหมือนเป็นหลุมเอียงกรมพลนาแอลเมียนมาสกายหรือว่าเป็นกรมพลนั่งเจี๊ยบรบสับรบไปก็เจี๊ยบกิจการมันก็เป็นกรมพลพระอาโรเมียนนาเนี่ยคือมัน จากผมคำแรกก่อนเลยเจนสราจรในน้อมนั้นเจ้าแล้วก็ให้ความเยื่อการตัวไปเลยไทยไปเลยเอาไว้แต่ตัวนานประกาศนั่งได้จุ่มเป็นเรื่องที่กระทรวงสุขาภิบาลกระทรวงเป็นจิกรรมปมตอนเมียนสิกรีบ่มพลิวอย่างนานในหลายตีแต่ดับนี้ไว้จะมันเดินลีเจหอยในยุคกรุบกรองเกี่ยหะตุ่มปอสกุพิวกัมพูชียุคเคินท้าดับใบเอาเมียนการกรุบโกลกาดะซาประเมียนเลือกจับบารายนี้เอาบานต่างรัง คือตอนแต่เมียนการโจร่วมปีองค์กับเพียบจุ่มเนียนจีจานไว้จะมาเดินลีเจหอยยึดถือเมียนสมาร์ตเพียบแทนผมวยกระทรวงโจขี้เนี่ยเมียนแดนเตอร์วิจัยเติมกระทรวงบริจิกรรมวิจัยเติมกระทรวงเศรษฐกิจวิจัยเติมคางผลิตในอนุวัติมัตวิจัยเติมจมวยในคางกระทรวงยึดทอหรือก็ตลาดการนั้นโบกจมวยในกระทรวงสมัยใดจีกระทรวงสุขภาพบางคนอะไรอย่างฉันเมียนแดนเตอร์วิจัยเติมจมวยในกระทรวงสับสายเดียดปัญหาที่ภายในเมดีหรือก็ภายในกระทรวงความเย็นฉันกระทรวงหนึ่งอ่อนนั้นเถิดเ
ấy cứ đặt tầm cả nó chọc ăn được bọt tuột hay bờ sân chia ăn rạ bờ xuống này thứ ca để lại tu thì ho tha cả xuống sốt khai bị bá luộc tam đang càng như nắng dân luộc ăn được bọt má này luộc thời ca bờ lì luộc thời ca bờ hiền nhà thời ca cả xuống bên chỉ ca mấy đầm mấy tới chọc chạy chè thì vua tam lâu chấp bắp nhưng mình nên dừng lại chấp bắp chờ nên tận tay tam nhầm nắng bà sân chỉ dân chọc chạy chè từ lại cái mũi to từ bờ hiền nhà nắng trên lịch thật ແລະຈະຖ້າគេນັ້ນມີອະນຸວັດຄະມັດຫຼືກໍຢ່າງໃດກໍວ່າໄດ້ບໍ່ຊັ້ນເຂົາຄລວນຫຼືກໍອະນຸວັດໄດ້ຫຼືຊີວະກໍນາຫນ່ວຍທີ່ຖືໃຫ້ປາກປ້ອດຕໍ່ບຸກລະບໍບາງຈັ່ງໃດການອະນຸວັດນັ້ນຄືວີອາຈະຕະຕູລອງໃນການປະດັງວີອາຊີວະກໍຫຼືກໍປະຕິກໍມາໄວ້ຈັ່ງຖືມີນະຍົນການຈະບາດລວດໃຫ້ຂ້ອຍຄິດຖ້າປັນຫາສຸຂະໝາຍຄືແຕ່ເຕີຢູ່ໃນບໍລິນັ້ນຄືປັນຫາຍົນການນ
នាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសុនជ័យ ហើយគឺមិនជាលីមានអីអញ្ចឹងណាអញ្ចឹងធ្វើបែបនេះដើម្បីឲ្យគេបានដឹងហើយគឺមិនជាគោលការណ៍ថាបើទៅរកមជ្ឈបាយសូមឲ្យមានការសហការការអន្តរាគមន៍បន្ទាន់បើមិនជានមានក្រុមហ៊ុនណាដែលមិនបានផ្សព្វផ្សាយបំរាមដែលសម្រេចដោយក្រសួងសុខាភិបាលហ្នឹងមានន័យថាទៅចុះចាប់ដកហូតអីត្មងទៅអញ្ចឹងចាប់ដកហូតហ្នឹងគឺទីតិចសហការអន្តរាគមន៍បើគាត់ណាជាបំរាមរបស់ក្រសួងសុខាភិបាលដែលហ្នឹងហើយតាមប្រមុខវាដូចជាបំរាមមួយដ
ກະຊວງສາທາລະນະນະກະຊວງມະຫາໄທໃຫ້ກະຊວງມະຫາໄທມີບໍລິດອະນຸເທດນະປະຊາຊົນຈະໄດ້ຈະບັດລະເມືອມួយແປກພັນອະເທດໄຕຍັງຈະຖືຖ້າກາລະເທດໄຕກະຊົນຈະບັດລະເມືອແຕກຕອງຢູ່ມືນັ້ນການບັນຫາລະບົບໃນປະຈາຈອງໂຄງການໄດ້ນ້ອມຂອງກະຊວງສິວິລໄຊໆນັ້ນຄືຕ້ອງປະນິດຄັນໃຫ້ເອົາຍະກະຊວງມະຫາໄທນັ້ນບັນຈູນບໍລິດຫຼືກະນະໂກບານັ້ນເອົາມາສາທາ ແລະឲ្យចាំបាច់រឿងតែម្ដងលោកវិជ្ជាបណ្ឌិតមុំគុងខាងយើងជឿជំនឿថាអ្នកដែលធ្វើការជាមួយនឹងរដ្ឋាភិបាលជាដៃគូក៏ដូចជាមួយនឹងស្ថាប័នជាច្រើននៅក្នុងការជំរុញអង្គការអនុវត្តដូចជានិយាយថាបន្តបន្តទៅខាងអាជ្ញាធរមូលដ្ឋានលក្ខណៈដើម្បីឲ្យគាត់ជួយចូលរួមនៅក្នុងការពង្រឹងការអនុវត្តច្បាប់ការបន្តការអនុវត្តច្បាប់នឹងគឺជាទូនីតិរបស់ទាំងអស់គ្នាមិនមែនរបស់អ្នកណាម្នាក់ទេ ตามชีพวรรคก็อาจจะรวมอันวัดได้เฮ้ยกรมคนแต่มันบานอันวัดมันบานดับประมาณสุขภาพทำไมจะรูปเทียบตามการจะออกมาให้ระบบอันเครื่องระบบฉบับนี้ก่อนหนึ่งช่วงเวลาผ่านไปโคตรดับปูนเรียนเรียนมาเราเคยนะจังมันยังไงนะก่อนตุนคาบาก่อนจะชกให้เป็นลูกเกิดกรมคนก่อนหนึ่งช่วงมันการผ่านไปการผ่านไปจริงๆจิตประปูนเรียนเรียนนั้นมันจิตจานเดี๋ยวผมได้รู้ว่าไอ้ปะหายเลยกรมคนนั่งเลยรูปเทียบบอกกรมคนกับกรมคนที่กรมคนแต่มันอันวัดตาม ចំណែកអ្នកលក់ដុំលក់ប្រៃដុំនឹងដែលលក់បារីអង្គរំដាំសុខភាពមកលក់នឹងក៏ទទួលដីបំពេញដែរចឹងហើយបានទីយើងកំពុងសហការជាមួយអាជ្ញាធរមូលដ្ឋានដើម្បីអប់រំគាត់មុនពេលដែលមានការផាកដីដើម្បីកុំឲ្យគាត់ដល់ពេកនោះចុះទៅគាត់ថាគាត់អត់ដឹងរឿងនឹងឯងថាសុខភាពបានសុខដែរទេចាំមើលគ្នានេះដែរអ្នកជំនាញខាងសុខភាពសាធារណៈដាស់តឿនបន្ថែមបើសិនជាយើងមានច្បាប់ហើយយើងអនុវត្តមានន័យថា ដូចស្មើនឹងយើងអត់មានច្បាប់ដូចគ្នាបាទអញ្ចឹងការខាតបង់វាធំប្រមាណដែរហើយខ្ញុំក៏ឡងមកខ្ញុំជឿតែនិយាយពាក្យមួយម៉ាត់ថាយើងនិយាយពីសេដ្ឋកិច្ចសុខាភិបាលបើសិននេះយើងនិយាយពីសេដ្ឋកិច្ចសុខាភិបាលមានន័យថាសុខាភិបាលខ្លួនឯងផ្ទាល់ត្រូវបង្ហាញថាបារីមួយតាមហ្នឹងឬក៏ពុនដែលបានមកពីបារីមកលៀនដុល្លារហ្នឹងតើយកមកចូលព្យាបាលឲ្យអ្នកជំងឺបានប៉ុន្មានវិញ ហើយទៅជាបរិបទទៅទទួលខាតប្រមាណវិញឧទាហរណ៍ថាបារីដែលយើងទទួលពន្ធមកលៀនអញ្ចឹងវាអាចមកលៀនដុល្លារអញ្ចឹងមានន័យថាបារីមិនតិចជាង100លៀនកញ្ចប់ទេអញ្ចឹងបាទអញ្ចឹងបើ100លៀនកញ្ចប់វានឹងជក់ទៅវានឹងសម្លាប់មនុស្សប្រមាណអានឹងវាតកតងជាមួយនឹងការសិក្សាសិក្សាជាក់លាក់ណាមួយរបស់ក្រសួងរបស់ក្រសួងសុខាភិបាលក៏ដូចជាក្រសួងសេដ្ឋកិច្ចតកតងជាមួយនឹងសេដ្ឋកិច្ចសុខាភិបាល อันนั้นเราขยมในใจปีติดเพียบพิจิกรรมหรือก็ติดเพียบเศรษฐกิจบ่าสำคัญเมนเทนอันนั้นไปพวกกระลองเมาส์ยืมเงินการเชื่อเงี้ยมันอันตรวจฉบับในเดือนธันวาคมก็จ้องอันตรวจฉบับนั้นคือมีการวนปัสพอร์ตต่อการผมหมายผมมุ่งผลต่อบริษัทธิบาลบ่าเช่นตัวแต่ประโยชน์บริษัทธิบาลนั้นหรือก็ประโยชน์เศรษฐกิจนั่งอยู่ท่าการนอนบริโภคนั้นดี จะเป็นคนคนได้ดีสักพอเราถ้าวิจารได้กระทรวงสุขาภิบาลเถิดบ่มราสวัสดิการสุขาภิบาลเราไปเชื่อโปรดจนจีดามบ่า
លោកវិជ្ជបណ្ឌិតមង្គុងបាទដូចនឹងហើយថាការប្រើប្រាស់ខ្នងជក់ហ្នឹងវាបណ្ដាលឲ្យមានចំនួនជាច្រើនមុខបាទការឡើងតាំងពីប្រដាប់វាហាប្រដាប់សព្វងប្រសាទប្រដាប់ឈាមរត់ឡើងហ្នឹងហើយក្នុងមួយឆ្នាំមួយឆ្នាំហ្នឹងគឺធ្វើឲ្យជាបរិវត្តនៅលើពិភពលោកចំនួន 6 លានអ្នកហ្នឹងបានស្លាប់ក្នុងនោះមានអ្នកមិនជក់បរិញ្ញាចំនួន 6 ជើងក៏បានខ្លាយទៅជាក្រតិកីអ្នកលោកសញ្ញានឹងដែរអញ្ចឹងហើយបានជាប្រទេសកម្ពុជាយើងក៏មានការបញ្ញាចិត្តខ្ពស់នៅក្នុងការតាពីសុខភាពជាបរិបទពីការបោះបង់ដាក់មកពីការជួយព្រៃនេះដូចជាការដាក់ចេញនៅអនុក្រឹត្យក៏ដូចជាការដាក់ឲ្យមានច្បាប់នេះទៅជាការបញ្ញាចិត្តរបស់រដ្ឋាភិបាលយើងប៉ុន្តែក្រុមហាចំណុចដែលយើងនឹងស្ដល់នោះគឺពេលដែលយើងលើកច្បាប់ហើយថាអនុវត្តនោះគឺយើងកំពុងបានពេញលឿនទៅណា លោកស្រីអ្នកនាងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេល2ម៉ោងដែលរៀបចំជូនដល់នាងខ្ញុំនិងវើមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង7ដល់ម៉ោង8យប់សូមអរគុណសិថាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាង